蓝天飞舞，我在踌躇该不该停下脚步，怕你义无反顾，爱得太辛苦，从来不给自己留一点退路。我不怕辛苦，只怕留不住你掌心残留的温度。如果天要我背负一辈子的孤独，我只想你抱着我哭。抱着你哭，抱着你朝朝暮暮，លោកប្រុសច្បងលោកប្រុសថ្ងៃនេះជាថ្ងៃទី7អ្នកផ្ទះពុកបាក់ដុតសែនជូនលោកប្រុសខ្ញុំធ្វើជំនួសពួកគេទៅចោលលោកប្រុសខ្ញុំមើលថែតាំងពីតូចដល់ធំប្រៀបដូចជាកូនប្រុសខ្ញុំអញ្ចឹងលោកប្រុសទើបបាត់មុនខ្ញុំទៅវិញចិត្តខ្ញុំដូចជាកបិតឆោតអញ្ចឹងសង្ឃឹមថាវិញ្ញាណខណ្ឌលោកប្រុសឆាប់ទៅកាន់សុគតិភពបើសិនជាបានអញ្ចឹងមែនចិត្តរបស់ខ្ញុំចិត្តរបស់ខ្ញុំក៏កក់ក្តៅបន្តិចដែរលោកប្រុសអ្នកប្រុសច្បងអីពុំកូននិយាយគឺសឹងឆៅចុងឬមួយក៏វាស្លាប់អត់ហើយត្រូវថ្មីថ្មីនេះខាងជួបវាយូរណាស់វាប្រកាសជាស្លាប់ទុកឡានយានត្រកូលសឹងពួកឯងលុបដៃក្នុងរឿងយើងចាំចាប់ចុះឆាល់ហោះចាប់ផ្ដើមសម្ដែងក្នុងពេលចាប់ឆាប់នេះឡានយានណាម៉ៃអោះអង្គុយតើអង្គុយតើណាម៉ៃចាញ់អង្គុយអាក្នុងផ្ទះពេលនេះគឺរំពឹងលើអានេះត្រត្រង់ជីវិតដែរមិនមែនទេឥឡូវនេះផ្លែជួនហាងក៏បានចំណែកដីស្រែក៏បងរួយរបស់នេះធ្វើក៏បានមិនធ្វើក៏បានខ្ញុំគ្រាន់តែកំដរបរិយាកាសប៉ុណ្ណឹងហើយតកោសិនពីមុនចាំបាច់ឲ្យខ្លួនជាម្ចាស់ដីប៉ាក់តដៃទេម៉ែពិតជាគួរស្លាប់មិនបានថែរក្សាការរកស៊ីដូនតាឲ្យបានល្អនេះម៉ៃមិនដែលបន្តម៉ៃបានទេនេះគឺជាព្រមលិខិតព្រមលិខិតឬក៏វាសនាក៏ដោយចុះបើកន្លងផុតដំណាក់កាលបច្ចុប្បន្នហាងឆ្នាំគឺត្រូវបើកថ្មីវិញពុំនោះទេទោះបីម៉ែបិទភ្នែកហើយក៏គ្មានមកទៅជួបពុកកូនដែរកូនដឹងហើយហើយនឹងចងចាំរហូត
ហើយឈប់និយាយទៅកូនធ្វើតាមស្រួលទៅម៉ែចូលទៅធ្វើអីឲ្យកូនញ៉ាំខ្លះបានជាពេលនេះមានមនុស្សតិចទៅហើយញ៉ាំសាច់តែចិត្តចុះណាអឺអ្នកម៉ៃខ្ញុំមានរឿងមួយចង់បកអ្នកម៉ៃខ្ញុំមានមិត្តភក្តិម្នាក់ឈ្មោះលេងយិនគាត់នឹងសិនហឺដែលអនាថានៅខាងក្រៅខ្ញុំមិនដឹងពួកគេណាខ្ញុំចង់យកពួកគេមកនៅក្នុងផ្ទះបានជាគ្នាអ្នកម៉ៃយល់យ៉ាងម៉េចដែរលេងយិនលោកយាយលោកយាយលោកយាយវិវរហើយលោកយាយមានរឿងអីមេឃុំនាំគេមករៀបអបផ្ទះយើងហើយលោកយាយហាគាត់សំអាងអីដូចជាដឹងរឿងលោកប្រុសហើយលោកយាយលោកយាយសិនចេញមកចេញមកលោកយាយសិនចេញមកយាយសិនចេញមកលោកយាយសិនចេញមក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 ចេញឆាប់ចេញមកអ្នកទាំងអស់គ្នាស្អីស្អីទីនេះមិនមែនកន្លែងអ្នកទាំងអស់គ្នាអុកឡុកទីលោកមេឃុំលោកយាយខ្ញុំលើថាលោកប្រុសច្បងស្លាប់បាត់ហើយអញ្ចឹងពួកលោកមកធ្វើបន្ទាហ៎នេះជារឿងទី1ទី2ហេតុតែតកូសិនគ្មានអ្នកបន្តពួកទ្រព្យសម្បត្តិត្រូវមានគេមើលខុសត្រូវមែនទេអញ្ចឹងក្នុងចិត្តលោកមានអ្នកជំរឿទេតាមច្បាប់ដូនតាទ្រព្យសម្បត្តិទាំងអស់គួរតែចែកស្មើឲ្យប្រុសប្រុសនៅក្នុងឃុំទាំងអស់ត្រូវទីត្រូវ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 ចែកស្មើចែកស្មើចែកស្មើត្រូវចែកស្មើចែកស្មើចែកឲ្យប្រុសក្នុងភូមិនេះចែកស្មើគ្នាទ្រព្យសម្បត្តិស្មើចែកស្មើចែកស្មើភើយខ្ញុំក៏រំលោកជាមនុស្សទៅផៅលោកឈីងទី5លោកស្មើតែខ្លួនឯងជាអ្នកណាក្រំតាជាតកោតូចមួយនៅក្នុងចំណោម5នាំគ្រាសាច់លោឡាស្អីខ្ញុំមកដោយសារទទួលបញ្ជាលោកមេឃុំលោកមេឃុំលោកមានប្រសាទទៅតាមពិតគួរធ្វើតាមច្បាប់ទម្លាប់ទេហ៎លោកមេឃុំលោកនិយាយយ៉ាងម៉េចវិញអឺបើសិនជាលោកប្រុសសិនពិតជាស្លាប់មែនគឺពិតជាត្រូវចាត់ចែងតាមច្បាប់ទម្លាប់ហើយដាក់ឲ្យចាត់ចែងតាមច្បាប់ទម្លាប់ទៅធ្វើតាមច្បាប់ទៅចាត់ចែងតាមច្បាប់ទៅលោកប្រុសសិនធ្លាក់ខ្លួនក្រពួកលោកគ្មានអ្នកណាមួយចេញមុខជួយទេឥឡូវចាប់បានរបស់គេក៏លើកយកច្បាប់ទម្លាប់មកក្នុងលោកពេញសំថាមានហេតុផលបែបនេះត្រូវឆៅចុងជួបនឹងគ្រោះថ្នាក់ចែកឋានហើយលោកមេឃុំតើខ្ញុំនិយាយត្រូវទេតែខ្លាចក្រែងតែពួកលោកគាត់ឃើញខុសស្រឡះតែដឹងមាននេះយ៉ាងម៉េចវិញប្រតិកោសិនបានបន្តពូជពេលឆៅចុងចែកឋាននោះឡានយានបានញៀងគាត់ទៅហើយពិតឬខ្លែងខ្លែងហ្នឹងហ៎ទោះបីជាមានគំមែនលោកតែកើតមកកូនស្រីនោះយ៉ាងម៉េចវិញនោះត្រូវចាំក្រោយពេល10ខែទើបដឹងថាសោះខ្មៅថ្ងៃនេះសុំពួកលោកទៅវិញទៅទៅវិញទៅអឺលោកយាយលោកយាយនេះគឺអូអ្នកម៉ៃខ្ញុំអឺក្រែងកូនប្រាប់ថាចង់ទទួលលេងជីននិងសិនហឹងមកស្នាក់នៅហ៎ទៅទទួលពួកគេមកអ
អាយ៉ាតែយើងខានអ៊ូអរអញ្ចឹងយូរមកហើយសិនហើមកញ៉ាំមកច្រើនទៅណាចាស់អរគុណលោកយាយខ្ញុំឆ្អែតហើយលោកយាយអរគុណលោកយាយដែលទទួលខ្ញុំនឹងសិនហើថ្ងៃក្រោយលោកយាយមានការអីត្រូវការខ្ញុំជួយសូមលោកយាយមានប្រសាសន៍មកចាស់ឲ្យតែខ្ញុំអាចធ្វើបានខ្ញុំច្បាស់ជាខំអត់សមត្ថភាពល្អអរគុណផ្ទះយើងគ្មានមនុស្សប្រុសបានពាក្យក្មួយមួយម៉ាត់នេះខ្ញុំគេងពេលយប់ក៏ធូរចិត្តខ្លះដែរអ្នកបងនេះជាមួយអែមអីនឹងមិនក៏មានតែយើងតែពីរនាក់អញ្ចឹងបងអែមដំណាក់ពុត្រីក៏ឲ្យឈូសកូននឹងស្រាប់ហើយម៉ែមិនញ៉ាំផ្អែមទេអ្នកនាងសិនធើក៏ពងតមកភីនចាប់បាច់ត្រូវទៅតមណាហេតុនេះទៅធ្វើឲ្យឯងទាំងពីរអ្នកភ្លក់មើលមើលភ្លក់មើលមើលអរគុណអ្នកបងអរគុណបងឆ្ងាញ់ណាស់អីយ៉ាអ្នកនាងសិនហឺនាងមានរបបស្អាតមែនក៏គូឲ្យស្រឡាញ់ណាស់ដែរខ្ញុំឃើញនាងក៏ស្រឡាញ់នាងភ្លាមម៉ៃលីយើងជូនរបស់ជប់មុខមួយដល់នាងទៅចាមិនបាច់ទេលោកយីលោកយីគូសំណានាងកុំគូសប់អីយើងស្នាក់នៅក្រោមដំបូលផ្ទះតែមួយគឺអ្នកផ្ទះតែមួយហើយនាងញ៉ាំឲ្យឆ្អែតទៅណាខ្ញុំបានហើយបានហើយទៅរើសក្នុងបន្ទប់ខ្ញុំទៅម៉ៃលីចាស្មាមដាថាពួកគាត់មាននិស្ស័យនឹងគ្នាដល់ម្លឹងសោះត្រូវហើយនេះជារឿងល្អណាស់អោះនិយាយអញ្ចឹងនេះឈប់ហើយណាអឺមិនបាច់ទេមិញនេះខ្ញុំញ៉ាំឆ្អែតណាចាំចាប់ខ្ញុំប្រមូលទុនអេនេះជាកិច្ចការស្រីស្រីមិនឲ្យប្រប្រធ្វើទេបើអញ្ចឹងខ្ញុំទៅក្រៅសិនមកកត់ធ្វើនេះចាក់សោអញ្ចឹងមិនដាច់ទេមកកត់តែជាអញ្ចឹងអេម៉ៃលីម៉ៃលីជួយបោះធ្វើបន្តិចណាម៉ៃលីនៅខាងក្រៅដែរទេម៉ៃលីម៉ៃលីម៉ៃលីនៅម៉ៃអូមិនបានជិះមកខ្ញុំក្តៅម្លេះមិនក៏ក្តៅមែនណោះមិនក៏តែជាអញ្ចឹងអឺអឺញ៉ាំបាយក្នុងបង្អែមនេះច្បាស់ជាមានច្បាស់ជាមានថ្នាំអីហើយហ៎ថ្នាំអីគេមិនក៏លយដាក់ថ្នាំដំណឹងដែលឆាចុងស្លាន់ត្រូវដឹងពេញមកស្រុកទៅហើយហើយអ្នកបាននិយាយថាខ្ញុំមានផ្ទៃពោះទៀតផងមកឲ្យបានជាគាត់ដាក់ថ្នាំហ៎លោកយាយចោលខ្ញុំហើយនឹងនាងមិនអាចទេមិនអាចធ្វើជាកើតទេខ្ញុំក៏អញ្ចឹងណាលោកយាយចាប់ពីពេលនេះទៅត្រូវស្ដាប់តាមខ្ញុំយើងត្រូវឆ្លងកាត់ដំណាក់កាលលំបាកនេះត្រូវហើយយើងត្រូវទៅទប់អារម្មណ៍ឲ្យបានមិនត្រូវឲ្យមានអីកើតឡើងនោះទេខ្ញុំបញ្ចេញក្បាច់ចង់អានកំណ
ខ្ញុំអានកំណាមខ្ញុំអានកំណាមអានកំណាមហើយអើក្រែងគេទាំងពីរឆ្លាញ់គ្នាអឺមិនក៏ដូចជាគ្មានរឿងអីអញ្ចឹងណែបាយអូលោកយាយណែបាយកំជិលច្រឡំអីពួកខ្ញុំទាំងពីរគ្មានអីកាត់ឡើងទេហើយមិនកាត់ឡើងគឺវាវោហើយឡានជៀនកូនដឹងថាតកោសិនយើងមកគ្មានអ្នកស្នងទេស្អីក៏យើងបាត់បង់អស់ដែរសុបឯផ្ទះធំនេះក៏បាត់បង់មិនសល់មិញម៉ែបាននិយាយអញ្ចឹងបានតែទប់ទល់10ខែបាត់10ខែកូនគ្មានកូនទីតកោសិនយើងត្រូវបាត់បង់ទាំងអស់ហើយណាម៉ែដឹងថាឯងទៅពីអ្នកស្រឡាញ់គ្នាម៉ែសុខចិត្តសម្រាប់ដំណងពួកឯងឲ្យតែពួកឯងមកកាក់កូនមួយឲ្យម៉ែម៉ែសុំបបពួកឯងបើកាក់កូនមួយឲ្យម៉ែម៉ែខ្ញុំនឹងលបងយិនមានភាពបរិសុទ្ធមិនបានធ្វើប្រដាស់ទេហើយក្នុងចិត្តខ្ញុំគេមានតែឆាចុងម្នាក់គុនឯលើនេះក៏ទៅបាត់ហើយចិត្តរបស់ខ្ញុំក៏ទៅបាត់ដែរខ្ញុំមិនអាចធ្វើកើតទេម៉ែមិនជល់ទេតើកោសិនជាងបើគ្មានកូនទីយើងត្រូវបាត់បង់អ្វីទាំងអស់ហើយហេតុនេះម៉ែសុំបងពួកឯងមកកើតកូនយើងអោមកកើតមួយមកអោម៉ែសុំបងពួកឯងបើប្រដាស់ពេកហើយទោះបីជាឡានយានយល់ព្រមក៏ខ្ញុំព្រមដែរខ្ញុំទៅហើយអេលោកប្រុសលីងខ្ញុំសុំបងលោកស្ដាប់ខ្ញុំនិយាយសិនឡានយានជាកូនប្រសាតកោសិនជាតាក់លីជូតកោសិនជាតបកិច្ចនេះបើលោកមិនព្រមទេខ្ញុំទៅរកប្រុសផ្សេងហើយដល់ពេលនោះលោកអាចទទួលបានទេចាត់ទុកខ្ញុំបងលោកចាស់ខ្ញុំសុំបងលោកអនុញ្ញាតឲ្យគេចាក់ខ្ញុំផងបើលោកមិនព្រមទេខ្ញុំស្លាប់នៅចំពោះមុខលោកទុកឲ្យខ្ញុំស្លាប់ចាស់ទុកឲ្យខ្ញុំស្លាប់ចាស់ទុកឲ្យខ្ញុំស្លាប់ចាស់លោកយាយលោកយាយកំចាស់លោកយាយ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 កំចាស់ខ្ញុំយកព្រមឲ្យខ្ញុំស្លាប់ចាស់ខ្ញុំប្រាប់ហើយខ្ញុំចាំប្រាប់នៅម៉ែទាំងអស់ខ្ញុំបាត់បង់វ័យអស់ហើយខ្ញុំមិនចង់បាត់បង់នៅម៉ែទៀតទេឡានជីអ៊ីនម៉ែខ្ញុំពិតជាស្មានដល់ថានេះយល់ព្រមនឹងលោកយាយសោះខ្ញុំក៏មិនដឹងថាត្រូវធ្វើយ៉ាងម៉េចដែរបើមិនឃើញគាត់ចង់សម្លាប់ខ្លួនទេបន្តទៅទៀតក៏យ៉ាងម៉េចនេះបែរឡើយគាត់ចាស់ហើយខ្ញុំមិនចង់ឲ្យគាត់ទទួលការបែបប្រហាទៀតទេនៅនឹងមុខគាត់ពួកយើងធ្វើជាស្និទ្ធស្នាលនឹងគ្នាទៅប៉ុន្តែរឿងផ្សេងទៀតចាំថ្ងៃក្រោយចាំយើងគិតតទៅទៀតដើមឡើយថាចង់មកតកោសិនរំលឹកពលនាងខ្លះស្មោះមកដល់ថានាំទុកកង្វល់ដល់នាងទៅវិញ
តែបើមិនចាំងទីនោះរឿងរ៉ាវនៅក្នុងផ្ទះនេះគឺច្បាស់ជាអ្នកផ្សេងសំណាងហើយដែលមានលបងម៉ាំងបើសិនជាអ្នកផ្សេងវិញនោះខ្ញុំមិនដឹងជាត្រូវតបតល់ជាមួយគេយ៉ាងម៉េចនោះទេហើយជីវិតរបស់ខ្ញុំក៏ប្រហែលជាត្រូវចាប់ផងនេះតែទលងលំខ្ញុំចឹងនេះបានហើយបងទៅចឹងខ្ញុំបោកក្អែទីមកចាំខ្ញុំជួយបោកមកមកទៅខ្ញុំមកតាមតាមតិចតិចទៅអោះអ្នកនាងហើយខ្ញុំរវល់ខ្លាំងណាស់អាចជួយខ្ញុំខ្លះបានទេដើរមកអ្នកនាងហើយទៅយើងបាទលាន់ជីបច្ចុប្បន្នមានផ្ទៃពោះមែនទេនាងយល់យ៉ាងម៉េចដែរខ្ញុំសឹកខំថាជាការពិតនាងនៅវ័យក្មេងម្លឹងក៏ស្លាប់ដីទៅហើយតែបើគ្មានកូនទៀតថ្ងៃក្រោយរស់នៅម៉េចទៅបានលោកប្រុសលើកតាលបងលីងមានចិត្តតាក់ទងអីនឹងគាត់ដែរជួយហាន់បន្លែខ្ញុំតិចមកចាយើងនេះជាគ្រួសារធំមួយតែលោកយាយចិត្តទូលាយមិនគិតពីរឿងតូចតាចទេលោកស្រីទី3មិនមែនជាភរិយាដើមលោកយាយមិនឲ្យនាងនៅមីម៉ាយទេមែនលោកប្រុសលើកជាមនុស្សល្អមានចិត្តជឿឆ្លើលោកស្រីទី3តាំងពីដើមមកគេទាំងពីរនាក់នៅជាមួយគ្នាតាំងពីតូចម្ល៉េះឥឡូវអាចរត់រកគ្នាអញ្ចឹងនេះជានិស័យដែលបានចាក់ទុំនាងថាតើមើលតើពិតមែនទេអ្នកនាងហើយនាងថាលោកស្រីទី3យើងតើស័ក្តិសមជាមួយអ្នកប្រុសលើកទេសមច្បាស់ច្បាស់ជាស័ក្តិសមច្បាស់ជាស័ក្តិសមចឹងប្លុតស្គៀងសិនទៅកណ្ណាឃើញបន្ទប់ល្ងឹតគាត់ច្បាស់ចិត្តទៅវិញបាត់ហើយបើសិនជាអាចកុហកអ្នកម៉ែងាយស្រួលដល់ម្លឹងនោះជាការល្អណាស់ប៉ុន្តែអ្នកម៉ែចំនួនឆ្លាំងនឹកដេញតាំងនឹកយីមើលនោះអរណាស់ល្អណាស់ដុំថ្មនៅក្នុងចិត្តខ្ញុំចាត់ទុកជាធ្លាក់ដល់ដីហើយខ្ញុំនិយាយហេតុតាលោកប្រុសលើងកាត់នៅក្មេងណាលោកស្រីទី3ទើបតែមីម៉ាយថ្មីថ្មីត្រូវហើយអស់ស្ងួតត្រូវហើយខ្លាំងមិនសមថាមិនឆេះនោះចាប់ដើមតាំងចុះមានតែខ្លាចស្អីខ្ញុំក៏មិនខ្លាចដែរម៉ៃលីសនិយាយសំហេតុសំផលដែរប៉ុន្តែដូចជាមកបីចំពោះឆៅចុងលោកយាយចង់ឲ្យតកោសិនបានល្អតាឆៅចុងម៉ែមកកបបីចំពោះកូនកូនក៏មិនទោសម៉ែអ្វីដែលម៉ែធ្វើគឺចង់ឲ្យតកូនសិនបានល្អបើវិញ្ញាណខណ្ឌកូនបានដឹងត្រូវយល់ចិត្តកំសត់របស់ម៉ែផងណាលោកយាយទៅយើងHsh!
កុំសាច់បានទេម៉ែនៅខាងក្រៅដល់ឡាយទេប្រយ័ត្នណាតើបាត់ហើយណាហ៎អើតើបាត់ហើយតើបាត់ហើយប៉ិនមែនអូយហត់ជាងហាត់គុណទៅទៀតខ្ញុំទៅបន្ទប់ខ្ញុំវិញណាអេប្រយ័ត្នតិចណាកុំឲ្យអ្នកម៉ៃកាត់មើលខ្លះសារលេខទេតាមគិតទៅអ្នកផ្ទះចាញ់ចូលប៉ុណ្ណឹងមិនគួរកើតមានរឿងចឹងទេយើងបានរំខានលោកហើយមិនអីទេពីថ្ងៃនេះយើងនឹងបន្តការដើរល្បាតអស់អរគុណអ្នកម៉ៃមានរឿងកាលឡើងនឹងក្នុងបន្ទប់លោកយាយបាត់របស់មិនគិតចឹងចឹងក្នុងផ្ទះមានតែគ្នាឯងប៉ុណ្ណោះមិនអាចកើតមានរឿងចឹងឡើងម៉ែទីថាប្រហែលជាចោលនៅខាងក្រៅឆ្លៀតយប់ឡើងចូលលួចបើចឹងមែននោះគ្រោះថ្នាក់ណាស់ចាំមិញនេះអ្នកកាពេលគេថាមិនខ្លាំង
គាត់ថាអាចចាត់គេឲ្យយាមល្បាតតឹងរឹងតាមមើលក៏គ្មានប្រយោជន៍ប្រមាណដែរគូនាំគ្នាចាប់អារម្មណ៍ផងណាក្នុងពេលយប់ដាច់ខាតបាត់មកងុយឲ្យចិត្តរបស់ក្រៅខ្លួនជារឿងតូចតាចទេបើអន្តរាយដល់ជីវិតពិតជាមិនគួរសោះណាចាខ្ញុំដឹងហើយអូលោកយាយលោកយាយទុកចិត្តចុះខ្ញុំអាចជួយខ្លោមើលបានបើសិនជាមានគេមកខ្ញុំច្បាស់ជាអាចមើលឃើញជាមិនខានទេលោកយាយតែសម្រាប់ចុះខ្ញុំកបល់ដល់លោកហើយសិនហើនាមអីទេខ្ញុំមានកាខ្ញុំឃ្លានហើយអឺមានហើយនាមអីតែពិសារចំណាយពេលព្រឹកតែម៉ែមិនញ៉ាំទេនាំគ្នាញ៉ាំទៅអឺបបាញ៉ាំជុំគ្នាតែខ្ញុំស្រាប់តែលែងឃ្លាននាំគ្នាញ៉ាំតែខ្ញុំមិនញ៉ាំទេសិនហើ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 នាងនាងអាយមិនញ៉ាំបាយពេលព្រឹកទេខ្ញុំយកម្ហូបបាយខ្លះយកទៅឲ្យនាងនៅក្នុងបន្ទប់អឺចាំខ្ញុំជួយលបនេះឲ្យមកខ្ញុំមកនេះសិតតែជាម្ហូបដែលនាងចូលចិត្តទាំងអស់នេះបាទអរគុណមកពីកានេះជួបភៀនទៀតហើយបានពីណាប្រាប់ខ្ញុំមកបានពីណាមករបងកំចិត្តដឹងអភៀននេះមកថោកទៀតណាឬក៏ជានាងនាងយករបស់នៅក្នុងបន្ទប់លោកយាយទេអញ្ចឹងបានលុយពីណាមកទៅរបស់នេះខ្ញុំមិនបានទេខ្ញុំស្មោះមកដល់សោះនឹងបែរទៅជាអាក្រក់ដល់ថ្នាក់ហ្នឹងនេះជាអភិនកហើយទៅទៅលួចរបស់កុហកមិនសារភាពទៀតនេះគ្មានថ្នាក់សង្គ្រោះនេះទេត្រូវហើយត្រូវជាគ្មានថ្នាក់សង្គ្រោះទេខ្ញុំជាអភិនខ្ញុំធ្វើស្រីបនខ្ញុំជាដៃពួកដែលគេមិនចាប់នៅជញ្ជាំងចាប់តែទៅឲ្យនៅលបងដែរកណ្ដោះមិនក៏របស់ជួយខ្ញុំខ្ញុំសូមបងរបស់ឲ្យជួយខ្ញុំទេនិយាយថ្មីណាខ្ញុំនិយាយសិតតែជាការប៉ិនខ្ញុំមិនចង់និយាយជាមួយនឹងទេតើទៅសុំទោសលោកយាយខ្ញុំមិនបានធ្វើអីខុសទេនឹងបងរឹងទៀតណាមែនហើយខ្ញុំមិនរឹងឡានជិះមិនទុនក្រែងជាមិនរបស់ខ្លួនរួចហើយរបស់ឲ្យខ្ញុំសារភាពមែនទេល្អខ្ញុំសារភាពខ្ញុំជាប់ពីខ្ញុំលើរបស់តាប់យ៉ាងមិនទៅ
សុសិនហើយខ្ញុំទោះយ៉ាងណាក៏ល្អជាងនឹងដែរគឺមិនថាដូចនេះមិនឡើងទេពួកអាយជាឆ្កែប្រុសស្រីមកគ្នាជាមិត្តភក្តិរបស់នាងអញ្ចឹងសិនហឺសិនហឺនាងកោហើយបងនាងកោហើយមកកណ្ដាលមាននេះទីនៅបាយដល់លំហែកាយច្រើនគេមានប្រយោជន៍ចំពោះសុខភាពខ្លាំងណាស់នៅបងយិនដែលបានជាបង្គោលនៅទីនេះតែម្នាក់ឯងចឹងឯណាសិនហើយឆ្លោះគ្នាមែនទេនាងបានលួចលើរបស់លោកយាយមែនណាបាយជីវិតធ្វើជាសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត